កុំព្រមស្លាប់ជាមួយនឹងសេចក្តីទុក្ខតូចធំឡើយព្រោះនៅមានសេចក្តីសុខយ៉ាងច្រើនរង់ចាំយើងទាំងដែលជាសេចក្តីសុខធំទូលាយទៀតផងមិត្តល្អមានមេត្តាករុណាគឺព្រហ្មវិហារធម៌កាលបានសន្ទនាគ្នាហើយក៏មានចិត្តសុខស្ងប់សប្បាយចិត្តឡើងដូចនាងរាជុមាលាពួកជនតែងសោកស្ដាយចំពោះរបស់ដែលហួងហែងថាជារបស់យើងហួងហែងដោយទិដ្ឋិនិងតណ្ហាការហួងហែងទាំងពួងមិនមែនជាការទៀងទាត់ទេរបស់ហួងហែងនេះមានភាពប្រត់ប្រាស់ដោយពិតបុគ្គលកាលឃើញដូច្នោះហើយមិនគួរនៅគ្រប់គ្រងផ្ទះឡើយបៃតងលេខ64ទំព័រ229សភាវៈជាទួហួងហែងបានដល់ទិដ្ឋិនិងតណ្ហាជាសភាវៈមិនទៀងដែលបច្ច័យតតែងក៏បានកើតឡើងមិនមែនជាអត្តាតួខ្លួនសត្វបុគ្គលណាជាអ្នកហួងហែងនោះឡើយសេចក្តីសុខផ្លូវលោកគឺប្រឹងប្រែងស្វែងរករបស់ក្នុងលោកប្រមូលយកមកហុំព័ទ្ធខ្លួនឯងអ្នកណារកបានច្រើនជាងអ្នកនោះគឺជាអ្នកឈ្នះសេចក្តីសុខផ្លូវធម៌គឺជាសេចក្តីសុខផ្លូវចិត្តអ្នកណាព្យាយាមលះបង់ការហួងហែងដោយការកំណត់ដឹងនៅសភាវៈដែលហួងហែងនោះឃើញថាជារបស់មិនទៀងជាទុកនិងមិនមែនជាអត្តាបកចោលនៅរបស់ដែលហុំព័ទ្ធខ្លួននោះចោលកំណត់ដឹងវត្តតុកពោលគឺអ្នកណាលះបង់សេចក្តីប្រកាន់បានដោយអំណាចនៃវិបស្សនាបរិញ្ញា3និងអរិយមគ្គអ្នកនោះជាអ្នកឈ្នះគឺឈ្នះកងទុកខ្លួនឯងដែលជាកំពូលនៃការឈ្នះក្នុងលោកចំពោះពាក្យសម្ដីក្នុងការពោលទៅកាន់អ្នកដតីសំខាន់នៅត្រង់ខ្លឹមសារនិងការគោរពទៅតាមពាក្យសន្យាឬសច្ចវាចាជាដើមប៉ុន្តែបើចំពោះខ្លួនឯងវិញត្រូវយកការប្រព្រឹត្តបានជាសំខាន់ព្រោះអាចប្រដៅអ្នកដតីបានតែប្រដៅខ្លួនឯងមិនបានឡើយគឺលំបាកនឹងប្រដៅណាស់ព្រមចាញ់អ្នកដតីដើម្បីឈ្នះកិលេសឬព្រមចាញ់កិលេសដើម្បីឈ្នះអ្នកដតីកំណត់ដឹងទុកដើម្បីរួចផុតចាកទុកឬមិនកំណត់ដឹងទុកទេគ្រាន់តែចង់រួចផុតចាកទុកប៉ុណ្ណោះមានសតបដ្ឋានហាមតណ្ហារោគអត្តាមិនមានឬចេះតែចង់បានព្រះនិព្វានដោយអត់មានសតិរោគខ្លួនឯងឬចេះត្រឹមតែរោគអ្វីៗឲ្យខ្លួនឯងមានទុក្ខមានគ្រោះព្រោះតណ្ហាការទុក្ខខ្លាំងក្លាព្រោះឧបាទានទុក្ខធូរថយចុះព្រោះហាមឃ្លានទុក្ខសោកមិនមានព្រោះដាក់ចុះខឹងក្រោធមួម៉ៅដំបៅចិត្តស្អប់គេពេកពិតចិត្តកើតបុសមេត្តាឧបមាផ្កាឈូកដោះអភ័យទោសដូចស្រះបោខរណី